បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបានបាទថ្ងៃនេះបងប្អូនគឺបងប្អូនមានតម្រូវឆ្នោតដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងជាប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់កាលពីម្សិលមិញគឺវាអត់សូវល្អទេណាពុកម៉ែបងប្អូនសម្រាប់តម្រុយដែលបងប្អូនឲ្យបាទអញ្ចឹងទេបងប្អូនអ្នកដែលគាត់ចូលមើលវីដេអូបាទបងប្អូនថ្មីដូចជាអ្នកដែលគាត់ទៅតែចាប់ផ្ដើមមើលនៅវីដេអូការធ្វើតម្រុយឆ្នោតរបស់បងប្អូនបាទសូមឲ្យគាត់ជួយចុចបាទ Subscribe ឬក៏ជួយចុច Like ដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូនម្នាក់មួយផងបាទអញ្ចឹងទេកាលពីម្សិលមិញតម្រុយដែលបងប្អូនធ្វើហ្នឹងគឺវារៀងបាទប្រឆិតបន្តិចណាបងប្អូនបាទអញ្ចឹងបើសិនតែមានការខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានបន្តិចបាទចឹងទេបងប្អូនសម្រាប់តម្រុយកាលពីម្សិលមិញដោយបងប្អូនបានដឹងហើយកាលពីម្សិលមិញគឺបាទសម្រាប់ម៉ោង4គឺវាចេញបាទចេញពណ៌ក្រមហ្នឹងចេញដូចគ្នាទាំងអស់បាទអញ្ចឹងយើងងាកមកមើលតម្រុយដែលបងប្អូនឲ្យនឹងលទ្ធផលកាលពីម្សិលអញ្ចឹងទេកាលពីម្សិលមិញសម្រាប់ថ្ងៃទី31ណាបងប្អូនណាបាទសម្រាប់ថ្ងៃទី31កាលពីម្សិលមិញបាទគឺបងប្អូនឲ្យបាទ04បាទប៉ុន្តែវាចេញ03ណាសម្រាប់បោះ A កាលពីម្សិលមិញបាទហើយដូចបងប្អូនបានដឹងហើយបាទស្ដាយមែនទែនកាលពីម្សិលមិញបាទម៉ោង4បងប្អូនឲ្យ04វាចេញ03បាទហើយសម្រាប់លេខដែលបងប្អូនបញ្ជាក់ប៉ុសបាទគឺឲ្យ AB ណាបងប្អូនណាបាទ46បាទប៉ុន្តែប៉ុសក្រោមវាចេញ41ណាបងប្អូនបាទចឹងទេកាលពីម្សិលមិញបើសិនណាបងប្អូនណាដែលគាត់ចេះលេងគាត់អាចយកទៅត្រេងលេខបាន41វាត្រូវជួននឹង46ដែរបាទអញ្ចឹងវាចេញ41ទាំងអស់ប៉ុសក្រោមបាទអញ្ចឹងទេបងប្អូនសម្រាប់តម្រុយបងប្អូនឲ្យកាលពីម្សិលមិញនឹងលទ្ធផលបាទគឺម៉ោង4គឺវាមានប៉ុណ្ណឹងបាទហើយសម្រាប់ម៉ោង6បាទសម្រាប់ម៉ោង6គឺបាទចេញ35ណាបងប្អូនណាបាទ35ប៉ុន្តែបងប្អូនឲ្យ34បាទឆិតមួយលេខទៀតណាបងប្អូនបាទស្ដាយមែនតើបាទឆិតមួយលេខទៀតបាទអញ្ចឹងសម្រាប់តម្រុយបងប្អូនឲ្យទៅគឺវាមានម្សិលមិញហ្នឹងគឺប្រឆិតមួយលេខទាំងអស់សម្រាប់ម៉ោង4និងម៉ោង6បាទចឹងទេបងប្អូនកុំឲ្យបងប្អូនក៏រងចាំយូរយើងមើលតម្រុយបងប្អូនធ្វើសម្រាប់ថ្ងៃទីបាទ1ដើមខែ11ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី1បាទខែ11បាទសម្រាប់ម៉ោង4:30នាទីនិងម៉ោង6:30នាទីបាទអញ្ចឹងតម្រុយបងប្អូនធ្វើនឹងគឺបងប្អូនស្រង់តែលេខល្អៗដើម្បីឲ្យបងប្អូនយកទៅលេងទេបាទសម្រាប់លេខដែលពិសេសនិងលេខដែលមានភាគរយខ្ពស់បាទអញ្ចឹងសម្រាប់តម្រុយឆ្នោតបងប្អូនអាចយកទៅផ្សងសំណាងបានសម្រាប់ម៉ោង4និងម៉ោង6បាទអញ្ចឹងសម្រាប់តម្រុយថ្ងៃនេះគឺមានបាទ12បាទ25 63បាទនិង94បាទសម្រាប់លេខអូខ្ទង់វិញគឺអូ6បាទអូ9បាទសម្រាប់លេខ3ខ្ទង់គឺមាន946បាទ638បាទសម្រាប់លេខ3ខ្ទង់បងប្អូនអាចយកទៅគុណត្រឡប់បានបាទហើយសម្រាប់លេខបញ្ជាក់ប៉ុសថ្ងៃនេះគឺមាន2ក្របដើម្បីឲ្យបងប្អូនយកទៅលេងបាទគឺមាន94បាទនិង63បាទហើយបងប្អូនអាចយកទៅលេងសម្រាប់ប៉ុសបាទ BC ណាបងប្អូនណាសម្រាប់ប៉ុស BC ដែលបងប្អូនបានដាក់នៅលើអេក្រង់នេះបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូបងប្អូនមានតែប៉ុណ្្នេះណាអញ្ចឹងយើងជួបគ្នានៅថ្ងៃស្អែកបន្ត